បច្ចេកទេសសំខាន់បំផុតគឺយើងត្រូវប្រើអរិយាប័ត្រមួយឲ្យស្គាល់ជាប្រធានអរិយាប័ត្រអង្គុយណាអង្គុយណានិស័យតេបាឡង្កੰអពុចិត្តវាអង្គុយពេនភ្នែនអង្គុយពេនភ្នែនណាអង្គុយទេអង្គុយពេនភ្នែនជើងស្ដាំត្រួតលើជើងឆ្វេងមើលព្រះព្រះធ្វើម៉េចជើងស្ដាំត្រួតលើជើងឆ្វេងរៀបចំភ្នែនហ្នឹងប្រអប់ដៃស្ដាំត្រួតលើប្រអប់ដៃឆ្វេងដកកាយត្រង់ងើបចេះតិចហើយដាក់ទៅវិញនេះនេះឆ្អឹងឆ្អឹងផាលមកគូវាទល់ទល់សាច់តាគៀកយើងណាតកេះឡើងត្រង់ភ្លឹងចឹងកុំអង្គុយឲ្យដកអញ្ចេះអត់បានទេចុកពោះខ្យល់អរត់ទេដល់អញ្ចេះចុកពោះហើយហើយក៏កុំពឿងឆ្កោតអញ្ចេះដែរតែឆ្កោតអញ្ចឹងយូរបាសជាងហើយហើយបើអង្គុយតំងវាត្រង់ចេះដាក់ចិត្តចូលទៅក្នុងអញ្ចឹងរៀនវិធីមួយវិធីសំខាន់ហើយឆាប់ចាអង្គុយពេនភ្នែនអញ្ចឹងភ្លាមប្រមូលចិត្តដកដង្ហើមវែងវែងសិនដល់ដកដង្ហើមអញ្ចឹងហើយយកចិត្តមកញាត់នៅដើមទ្រូងហ្មងយកអណ្ដាតទល់ជើងធ្មេញខាងលើខំធ្មេញក្រឹបដាក់ចិត្តចូលទៅក្នុងទ្រូងអត់ដង្ហើមបិទខ្យល់កុំឲ្យមានដង្ហើមចេញចូលដល់យើងធ្វើអញ្ចឹងទៅចិត្តហ្នឹងវាទៅនៅក្នុងទ្រូងនឹងម្ដុំហ្មងនៅនឹងអត់ទេអត់ទៅណាទេលេងហ្នឹងគេហៅថាផ្ដាច់ចរន្តទាំង5ភ្នែកតិចច្រមុះអណ្ដាតកាយគឺផ្ដាច់ទាំងអស់ផ្ដាច់ចរន្តតែចិត្តចូលមកខាងក្នុងសន្តានចូលមកក្នុងបេះដូងហើយគឺវាលែងរត់ទៅតាមជា5នៅខាងក្នុងដល់ពេលយើងប្រមូលចិត្តមូលហើយមិនមែនអត់ដង្ហើមរហូតទេគឺថាគ្រាន់តែឲ្យមូលចិត្តមូលចិត្តហើយចាប់ដកដង្ហើមហ្មងដកដង្ហើមនោះដកឲ្យដល់ផ្សិតនេះចំណាំឆាប់គឺថាដកដង្ហើមចូលទៅគឺដល់ផ្សិតចេញមកវិញវែងហើយយកសតិយើងសោកក្នុងខ្យល់ហ្មងណែសតិយើងស្មារតីយើងចិត្តយើងសោកក្នុងខ្យល់ក្នុងរុនខ្យល់ហ្នឹងដល់ខ្យល់ចុះទៅដល់ពោះដឹងដល់ពោះដល់ខ្យល់ឡើងឡំវិញដឹងមកលើវិញដកចូលដឹងដកចេញដឹងសតិមួយខ្យល់មួយនៅជាមួយគ្នាជាប្រក្រតីបើធ្វើចឹងបានណាអង្គុយភ្លាមសម្រាប់ធម៌មកកភ្លុះឡើយបាទតែចាប់អង្គុយមើលពិសោធន៍មើល7ថ្ងៃកើតទាំងអស់គ្មានសល់មួយទេក្នុង7ថ្ងៃនេះអាត្មាប្រហែលជាមកយកហើយឡើងជប់មកលើឡើងមើលជាប់ដើម្បីរុញ7ថ្ងៃនេះឲ្យបានអាណាបានសតិមួយដូចគ្នាទាំងអស់ចេះកម្មដ្ឋានមួយដូចគ្នាទាំងអស់ដើម្បីយើងផ្លាស់កម្មដ្ឋានក្នុងអាទិត្យទី2ចាក្នុងអាទិត្យទី2អាហ្នឹងវិធីចម្រើនឥឡូវប្រើវិធីមួយវិធីភាសាបាយកុំឲ្យមានបញ្ហាមនុស្សចំណាស់ចំណាស់នេះតើភាសាបាយយ៉ាងម៉េចចាអញ្ចឹងមហូបមហាណាដែលយើងស្ទង់មើលពោះយើងយើងប្រើធាតុ4ឲ្យស្មើគ្នាដីទឹកភ្លើងខ្យល់យល់ទេដីទឹកភ្លើងខ្យល់របស់ណាក្តៅពេកដូចជាសាច់ជ្រូកដូចជាសាច់គោដូចជាសាច់មាន់អីបើមានមកបន្តិចបន្តួចបានហើយកុំច្រើនពេកអានឹងរីអាចខូចកម្មវិធីទៅដីបន្លែឆៅមើលយើងចាស់ចាស់បើវាអន់ស្រោះវាយ៉ាណែដីទឹកបាយបាយភាសាបាយកុំឲ្យឆ្អែតបាយសោះអត់អាយុវែងទេអ្នកភាសាបាយឆ្អែតមិនដែលអាយុវែងទេតើភាសាបាយអត់ឆ្អែតបានអាយុវែងឲ្យឆ្អែតទឹកវិញទឹកនេះឆ្អែតទឹកណាទឹកដាំឲ្យពុះទុកសត្វឲ្យស្រួលពេលភាសាបាយអមចានដាក់ទឹកមកផ្លល់ហ្មងអត់ចេះឈឺកាពះទេកាពះល្អជានិច្ច អានឹងឆ្នាំសះកាហ្វេបាយមួយចានទឹកមកផ្សិលដល់មកអង្គុយស្ដាប់ធម៌ចម្រើនកម្មដ្ឋាននេះញើសហូរតាមរួមទាំងអស់ចង់ដើរទៅចង់ជើងសុខភាពល្អអត់ងាយឈឺពោះទេទឹកនឹងឲ្យចាំបាយមួយចានទឹកមកផ្សិលមកពេលហូបនឹងចឹងអានឹងនិយាយពេលយើងហូបបាយណាពេលបាយល្ងាចពេលបាយថ្ងៃត្រង់ឬពេលព្រឹកបបរព្រឹកបបរកុំភាសាបាយព្រឹកបបរភាសាបាយអត់ល្អទេអត់ល្អក្តៅប្រើបបរហើយគេនឹងទឹកធម្មតាជាប្រកដីដល់ពេលចម្រើនធម៌ស៊ីទឹកភាសាទឹកទៅដល់ពេលរៀបសម្ញានដាក់ទឹកមួយកែវឲ្យត្រជាក់ដល់ពេលខុសសម្ញានដាក់ទឹកមួយឆ្អែតទៀតអត់ទេអត់ងាយឈឺទេអត់ងាយឈឺទេចាព្រោះគ្រឿងក្នុងហ្នឹងវាមានជាតិសាសខ្លួនឯងដែរមានវាមានថ្នាំខ្លួនឯងហើយចម្រើនអាណាបានសេនេះអាណាបានហ្នឹងដង្ហើមចេញចូលថ្នាំដង្ហើមចូលវែងចឹងទៅនាំថ្នាំចូលទៅដង្ហើមចេញវែងមកនាំជាតិអាក្រក់ជាតិពុលចេញមកនឹងអាណាបានសេនឹងចម្រើនទៅជារោគច្រើនណាព្រោះតាមខ្យល់សើថ្នាំដែរខ្យល់មកបន្ទឿននេះដីសើថ្នាំនេះថ្នាំផ្សះថ្នាំឈឺក្បាលថ្នាំវិលមុខមកតាមអាកាសបើយើងដកដង្ហើមចូលទៅខ្យល់នឹងវាជ្រាបចូលទៅខាងក្នុងនោះវាទៅប៉ះតាំងពីថ្លើមតាំងពីសួតតាំងពីពងកតាំងពីកាពះតាំងពីវៀនហើយរបស់ណាដែលវាគេហៅមេរោគខាងក្នុងប្រមាណក៏លាក់ឯងចោលអស់ចម្រើនយូរយូរទៅជ្រុះអស់ហើយអត់សល់ទេរោគទាំងអស់ហ្នឹងជ្រុះអស់នៅសល់តែខ្យល់ល្អអាយុវែងអាយុ120ថ្ងៃក្រោយទៅ120ទាំងអស់គ្នាហ្នឹងណានឹងខំប្រឹងទៅណាចេះណាណាអត្តាហេអតណោនិថោកោហេនិថោប្រោសយាខ្លួនទីពឹងខ្លួនណាអាចារ្យគ្រាន់តែជាអ្នកប្រាប់ទេលោកគ្រូនោះគ្រាន់តែជាអ្នកប្រាប់ទេតាមពិតលោកគ្រូក៏ពឹងខ្លួនឯងដែរចេះអង្គុយនៅមើលសាអង្គុយមើលតោះមើលលបងមើលពេលភ្នែនមើលហ៎គឺថាយើងចម្រើនតទៅស្ងប់សតិហ្នឹងគិតតែពីដង្ហើមចូលដង្ហើមចេញក្នុងទ្រូងក្នុងពោះចម្រើនតទៅស្ងប់ហ្នឹងគេហៅបានសិលបានសិលចម្រើនតស្ងប់បានសិលណាចម្រើនតស្ងប់នឹងបានសិលហើយតស្ងប់បានសិលហើយបានសិលត្រង់ស្ងប់សិលនឹងគេហៅធ្វើសិលបរមត្ត7ថ្ងៃអញ្ចឹងបានបង្កើតមេតិកាមួយគេថាអ្នករក្សាសិលត្រូវរក្សាចិត្តនេះហ៎អ្នករក្សាសិលត្រូវរក្សាចិត្តអញ្ចឹងសិលមិនបាច់ចាំប្រឹងរក្សាទេសិលបានឯងតារក្សាតែចិត្តឲ្យទៅស្ងប់ទៅសិលវាបានឯងទេនេះអ្នករក្សាសិលត្រូវរក្សាចិត្តអញ្ចឹងគិតទៅធ្វើម៉េចរក្សាតែចិត្តយើងហ្នឹងឲ្យចិត្តនឹងវានៅតែក្នុងដង្ហើមចេញចូលស្ងប់ទៅសិលវាបានឯងណាសិល5ក៏បានឯងសិល8ក៏បានឯងសិល10ក៏បានឯងសិល4សិក្ខាបទ227បានឯងអត់មានពិបាកទេអ្នករក្សាសិលគឺរក្សាចិត្តចិត្តទេបរិសុទ្ធិសុគតិបារិកម្មខាការវិចិត្តបរិសុទ្ធហើយសុគតិករណីកើតឡើងប្រកប